បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍คลิปនេះយើងដល់មេរៀនទី69ហើយមេរៀននេះយើងនឹងរៀនអំពីផ្ចេញជាអ្នកផ្ញើជើងកចងោកងកចងោខ្នកចងោខ្មកចងរក្រនិងកចងលោក្លបាទហើយសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ដើម្បីទទួលបាននូវខ្លឹមសារមេរៀនពេញលេញសម្រាប់ឲ្យកូនរៀនបំពន់ហើយបងប្អូនថ្មីសូមជួយចុច Subscribe Channel មួយផងបាទហើយជាដំបូងនេះយើងចូលវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនជាគំរូឲ្យកូនវិសាសិនបាទអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងទាំងអស់គ្នាមេរៀនទី69ផ្ញើជើងកចងោកងកចងោខ្នកចងោខ្មកចងរក្រកចងលោក្លកចងោកងកងអាកងាកងអេកងែកងអេកងៃកងអកងកងអើកងើកចងោខ្នខ្នអខ្នខ្នអូខ្នោខ្នអូខ្នួកចងោខ្មខ្មអើខ្មើខ្មអឺខ្មើខ្មអៀខ្មៀខ្មអេខ្មេខ្មអែខ្មែរខ្មអៃខ្មៃខ្មអោខ្មៅខ្មអៅខ្មៅកចងរក្រក្រអមក្រំក្រអមក្រំក្រអាំក្រាំកចងលោក្លក្លអះក្លាស់ក្លអស់ក្លោះក្លអេះក្លេះក្លអស់ក្លោះកងក់កងានកងោកក្នុងខ្នាញ់ក្រុងក្របក្រោយក្រៅក្លិនក្លែបកងិចកងក់ក្នេក់ក្នក់ក្មេងខ្មាងក្រចកក្រសាក្រអូបកងានដើដកកកងិចកងក់ពូគ្រឿនដាំក្រូចនៅក្រចេះ
ក្មេងរត់លេងក្រោមដើមកង្កោកកង្កោកក្រសាបាទវគ្គនេះចូលវគ្គយើងធ្វើវគ្គនេះយើងអានមេរៀនហើយនាំកូនអានមេរៀនតាមជាមួយផងបានអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងទាំងអស់គ្នាមេរៀនទី69ផ្ញើជើងកចង្ងកងកចង្ណោខ្នកចង្មោខ្មកចង្រោក្រកចង្លោក្លកចង្ងកងកងអាកងាកងអែកងែកងអីកងៃកងអកងើកងអើកងើកចំណោខ្នខ្នអខ្នខ្នអូខ្នោខ្នអូខ្នួកចង្មោខ្មខ្មអើខ្មើខ្មអឺខ្មើខ្មអៀខ្មៀខ្មអេខ្មេខ្មអែខ្មែរខ្មអៃខ្មៃខ្មអោខ្មៅខ្មអៅខ្មៅកចង្រោក្រក្រអមក្រំក្រអមក្រំក្រអាំក្រាំកចង្លោក្លក្លអះក្លះក្លអស់ក្លោះក្លអេះក្លេះក្លអស់ក្លោះកងក់កងានកងោកក្នុងខ្នាញ់ក្រុងក្របក្រោយក្រៅក្លិនក្លែបកងិចកងក់កណែកណក់ក្មេងខ្មាងក្រចកក្រសាក្រអូបកងានដើដកកកងាច់កងក់ពូគ្រឿនដាំក្រូចនៅក្រចេះក្មេងរត់លេងក្រោមដើមកង្កោកកង្កោក
ក្រសាបាទវគ្គនេះចូលវគ្គអ្នកធ្វើវគ្គនេះសូមតឲ្យកូនអានមេរៀនដោយខ្លួនឯងបាទឲ្យសូមប្រាប់ឲ្យកូនត្រៀមតោះឲ្យកូនចាប់ផ្ដើមអានមេរៀនបាទមេរៀនទី69យើងចប់ត្រឹមហ្នឹងឯងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទហើយសូមបងប្អូនឲ្យកូនអានមេរៀនឲ្យបានច្រើនដងដើម្បីឲ្យពួកគេចេះចាំមេរៀនកាន់តែច្បាស់និងសូមប្រាប់កូនៗឲ្យកត់មេរៀនដាក់ក្នុងសៀវភៅសរសេរផងបាទសូមអរគុណ